សូមស្វាគមន៍ព័ត៌មានប្រចាំថ្ងៃរបស់ Kem Asia ពិធីក្រុងពិលីបញ្ចុះបឋមសាលាបើកការដ្ឋានសាងសង់អាគារការិយាល័យច្រកចេញចូលតែមួយនៅស្រុកលើកដាច់ឯកឧត្តមគង់សុភ័ណ្ឌអភិបាលខេត្តកណ្ដាលជំរុញអាជ្ញាធរមូលដ្ឋានត្រូវផ្ដាល់សេវាជូនប្រជាពលរដ្ឋឲ្យបានទាល់ពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ឯកឧត្តមជំរុញបែបនេះ នៅវិធីក្រុងពលីបញ្ចុះបឋមសាឡាបអាការដ្ឋានសាំងសងអាគារការិយាល័យច្រកចេញចូលតែមួយរបស់រដ្ឋស្រុកលើកដាច់ដែលតើបតួលបានអាគារច្រកចេញចូលតែមួយមួយខ្នងដែលមានទំហំ14ម៉ែត្រគុណនឹង20ម៉ែត្រដែលចំណាយទឹកប្រាក់អស់ចំនួន600,000រៀលដោយប្រើប្រាស់ថវិការដ្ឋបាលខេត្តនឹងជួបសំណេះសំណាល ជួបប្រជាពលរដ្ឋក្នុងស្រុកលើកដាច់នារសៀលថ្ងៃទី12ខែសីហាឆ្នាំ2020នៅសាលាស្រុកលើកដាច់អាយ៉ាដំអបិបាខេតមានប្រសាសន៍ថាថ្នាក់ដឹកនាំមន្ត្រីរាជការត្រូវរុសរាយរាក់ទ្យបំរើប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវហើយការផ្តល់សេវាត្រូវឲ្យបានលឿនត្រឹមត្រូវតាមដំណ ্লাই ដែលបានកំណត់និងពឹងលេងជូនប្រជាពលរដ្ឋដោយប្រែคลាយពីអ្នកទ្រុត្រាទៅជាអ្នកផ្តល់សេវាសាធារណៈ ឬសេវារដ្ឋជូនដល់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពឯកឧត្តមអភិបាលខេត្តបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមថែរក្សាសន្តិភាពបច្ចុប្បន្នដើម្បីពន្លឿនវឌ្ឍនភាពនៃការអភិវឌ្ឍប្រទេសឲ្យបានខ្លាំងក្លាថែមទៀតស្របតាមផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលកម្ពុជា ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីជាប្រមុខដឹកនាំឯកឧត្តមអភិបាលខេត្តបានស្នើដល់អាជ្ញាធរមានសមត្ថកិច្ចនៅមូលដ្ឋានត្រូវទប់ស្កាត់ឲ្យបាននៅរដ្ឋភាពអសកម្មនៅក្នុងមូលដ្ឋានជាពិសេសគឺអំពើចោរកម្មចោរឆក់ចោរប្លន់ការលេងល្បែងស៊ីសងការប្រព្រឹត្តនិងការចាយច່າຍគ្រឿងញៀន ក្នុងមូលដ្ឋានរបស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ពស់ជាក្នុងឱកាសនេះដែរឯកឧត្តមអភិបាលខេត្តបានផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំ នឹង ਮੰ 트្រីរដ្ឋការដែលបំរើការងារទូទាំងស្រុកជាពិសេសមន្ត្រីដែលបំរើការងារក្នុងការិយាល័យច្រកចែងចូលតែមួយត្រូវពង្រឹងការអនុវត្តទូនិតិភារកិច្ចព្រមទាំងរចនាសម្ព័ន្ធនិងមានការកំណត់ច្បាប់និងលិខិតប័ត្រឋានានុក្រមពាក់ព័ន្ធនឹងការិយាល័យច្រកចែងចូលតែមួយបើទោះបីជាមានអាកាថ្មីស្អាតក៏ពិតមែនប៉ុន្តែអត្ថិយាបទរបស់មន្ត្រីនៅតែជាកត្តាចាំបាច់ក្នុងការបំពេញការងារ ឲ្យស្របតាមរបៀបរបបបំពេញការងារតាមយន្តការថ្មីជាពិសេសការផ្លាស់ប្តូរនៅអធិយាបទទីអ្នកគ្រប់គ្រង ទៅជាអ្នកផ្ដល់សេវាប្រកបដោយប្រសិទ្ធភាពនិងភាពជាទុកចិតបាននឹងត្រូវខិតខំបំរើសេវាកម្មជូនប្រជាពលរដ្ឋជាពិសេសគឺការផ្ដល់សេវាអត្រានៃកោលឋានដោយគោរពឲ្យបាននៅពេលវេលាតាមល័យសេវាទៅតាមការកំណត់របស់ច្បាប់ប្រេងខ្យល់និងប្រេងកូឡាសញ្ញាស្លឹកមាសផលិតផលប្រចាំសហគ្រាដាវីនីអភិវឌ្ឍស្នាដៃកូនខ្មែរផលិតផលជាតិមោទនភាពជាតិជឿជាក់ថាខ្មែរអាចធ្វើបាន ស្រាក្រហម Amavida មាន3រសជាតិជាប្រភេទស្រាក្រហម Original មកពីប្រទេស Spain សហភាពសហជីពសុភមង្គលកម្មករបកម្ពុជាការពៀលើកស្ទួយសិទ្ធិនិងប្រយោជន៍រួមរបស់បងប្អូនកម្មករកម្ពុជា